កំពូលតារាចម្រៀងអប់សុគន្ធកញ្ញាបានប្រកាសជាផ្លូវការនៅការប្រគំតន្ត្រីទោលពេលវេលាល្អពេលវេលាជាមួយគ្រុឌកាលពីពេលថ្មីៗនេះមហាជនអ្នកលេងបណ្ដាញសង្គមជាពិសេសអ្នកគាំទ្ររបស់កម្ពុជាតារាចម្រៀងប្រចាំកម្ពុជាអ្នកនាងអប់សុគន្ធកញ្ញាបានបង្ហាញក្តីរំភើបចិត្តយ៉ាងខ្លាំងខណៈបានឃើញអ្នកនាងប្រកាសជាផ្លូវការនៃការប្រគំតន្ត្រីតូរបស់ខ្លួនដែលក្តីស្រមៃរបស់អ្នកគាំទ្របានក្លាយជាការពិតព្រមទាំងបង្ហាញនៅនិមិត្តសញ្ញានៃកម្មវិធីប្រគំតន្ត្រីតូនេះដោយដាក់ថាដឹកជូទៀតផងក្នុងនោះដែរអ្នកនាងអប់សុគន្ធកញ្ញាបានបង្ហោះរូបភាពនិមិត្តសញ្ញានៃការប្រគំតន្ត្រីជាប់ជាមួយសាថាក្តីស្រមៃដែលគ្រប់គ្នាចង់ឃើញចង់ឲ្យកើតមានឡើងនៅពេលនេះខ្លាចជាការពិតហើយ The Chu Solo Concert បានមកដល់ពេលឆាប់ៗនេះគូរំលឹកផងដែរថាអ្នកនាងអប់សុគន្ធកញ្ញាបានឈរជើងលើវិថីសិល្បៈក្នុងនាមជាកពូតារាចម្រៀងស្រីជួរមុខក្នុងប្រទេសកម្ពុជាមិនតិចជាង20ឆ្នាំនោះទេត្រនំចុងក្រោយដែលកពូតារាស្រីរូបនេះច្រកកោនគឺផលិតកម្មរស្មីហងមាសតាំងពីអំឡុងឆ្នាំ2007រហូតមកដល់ពេលបច្ចុប្បន្នដែលបានជួយកសាងកេរ្តិ៍ឈ្មោះឲ្យអ្នកនាងអប់សុគន្ធកញ្ញាកាន់តែមានភាពជោគជ័យនិងទទួលបានប្រជាប្រិយភាពទ្វេដងបើទោះបីជាកន្លងទៅអ្នកនាងធ្លាប់មានស្នាដៃចម្រៀងល្បីៗនៅត្រនំចាស់មុនហើយក៏ដោយមិនមែនជារឿងចៃដន្យតែភាពជោគជ័យដល់ចំណុចកំពូលរបស់អ្នកនាងអប់សុគន្ធកញ្ញាគឺកើតចេញពីសមត្ថភាពសុទ្ធសាធបូករួមនឹងចំណែកក្រុមហ៊ុននៅពីក្រោយផងដែរទើបមកដល់ពេលបច្ចុប្បន្ននេះទទួលបានសន្ទុះនៃការគាំទ្រមកលើតារាចម្រៀងរូបនេះនៅតែខ្លាំងផងដែរពេលវេលាល្អពេលវេលាជាមួយគ្រុឌ